ចប់បានលើកមកពុះខ្វិចខូចចឹងបាត់ហើយលើកមកដល់ពុះខូចខូចចឹងងាប់បាត់ហើយស៊ីមិនកើតក្តៅងាប់ហើយសុំទឹកត្រីមកI
그거는 걔는 걔네 그거 들어가는 거야. 왜?